សម្រាប់ព័ត៌មានថ្មីផ្លាយនៅក្នុងថ្ងៃនេះត្រីផ្លាយជាងគេនៅស្រុកខ្មែរគឺត្រីប៉ាវ៉ាមកពីមួយក្បាលតម្លៃជាង100ដុល្លារជាការពិតណាស់ត្រីខ្មែរមួយប្រភេទជាត្រីដែលកម្រនិងមានតម្លៃថ្លៃនិងត្រូវបានអ្នកនេសាទប្រទះឃើញនៅក្នុងខេត្ត3ជាប់ទន្លេមេគង្គហើយត្រីមួយប្រភេទនេះមានតម្លៃលក់នៅលើទីផ្សារខ្ពស់ណាស់ សូមមកស្គាល់ត្រីតម្លៃថ្លៃទាំងអស់គ្នានិងមកដឹងមូលហេតុខ្លះៗដែលធ្វើឲ្យត្រីមួយប្រភេទនេះមានតម្លៃថ្លៃយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានអាកាពេការពីពេលថ្មីៗនេះបានឲ្យដឹងថាត្រីប៉ាវ៉ាមកពីដែលប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តតាមទន្លេមេគង្គលើស្គាល់យ៉ាងច្បាស់នេះមានតម្លៃនៅលើទីផ្សារមិនធម្មតានោះទេហើយប្រជាពលរដ្ឋដែលមានជីវភាពល្មមៗក៏មិនហ៊ានទិញពីសាដែរព្រោះវាមានតម្លៃថ្ល
ជាពិសេសរបស់ត្រីប៉ាវ៉ាមកពីនេះដែលមានឈ្មោះវិជាសាស្ត្របែនហ្គាណាបរីជាប្រភេទត្រីទឹកសាបដែលមានវត្តមាននៅតែតំបន់មេគង្គលើតែប៉ុណ្ណោះគឺមាននៅខេត្តក្រចេះស្ទឹងត្រែងនិងរតនគិរី ពួកវាជាប្រភេទត្រីដែលធ្វើចរាចរជីវងចូលទៅក្នុងអូរនៅរដូវវស្សាហើយពងកូនចាប់ពីខែមិថុនាដល់ខែសីហានៅតំបន់ទឹកជូរនៃព្រៃលិចទឹកចំណីអាហាររបស់ពួកវាមានដូចជាប្លង់តុងនិងសត្វល្អិតនៅក្នុងទឹកហើយគេចាប់វាបានដោយឧបករណ៍នេសាទមានដូចជាលបសំណាញ់និងមង ទន្ទឹមនឹងនេះដែរមានបងស្រីម្នាក់ដែលជាអ្នកលក់ត្រីនៅខេត្តស្ទឹងត្រែងបានប្រាប់ទៅប្រភពខាងលើថាត្រីប៉ាវ៉ាមកពីនេះមានតម្លៃថ្លៃគួរសមដោយត្រីដែលមានទម្ងន់ចាប់ពី1គីឡូឡើងអាចលក់ចេញបានក្នុងតម្លៃប្រហែល12ម៉ឺនរៀលនៅក្នុង1គីឡូហើយបើត្រីនោះកាន់តែធំគឺតម្លៃអាចដល់ទៅ15ម៉ឺនរៀលនៅក្នុង1គីឡូហើយជាទូទៅត្រីដែលខ្ញុំលក់គឺបានទិញបន្តពីអ្នកនេសាទផ្ទាល់ដែលអាចមានទម្ងន់ពី4ទៅ5គី
ដែលបានបញ្ជាឲ្យកាន់តែច្បាស់ពីត្រីប៉ាវ៉ាមុខពីនេះលោកគង់ចន្ទធីប្រជានេសាទនៅស្រុកបូរីអូស្វាយសែនជ័យបាននិយាយថាត្រីប៉ាវ៉ាមុខពីនេះនៅក្នុងមួយឆ្នាំយើងនេសាទបានចំនួន 2 ដងគឺនៅចន្លោះខែមេសាឧសភានិងវិច្ឆិកាជាពិសេសគឺនៅក្នុងខែវិច្ឆិកាព្រោះពួកវាតែងតែឡើងមកពងកូននៅតំបន់មេគង្គលើ លោកថៃផានារ៉ាប្រធានមន្ទីរពិសោធន៍នៃវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍន៍ជលផលទឹកសាបទន្លេមេគង្គបានបញ្ជាក់ពីលក្ខណៈសម្គាល់របស់ត្រីប៉ាវ៉ាមុខពីថាពួកវាជាប្រភេទត្រីគ្មានប្រយោជន៍ត្រនងរឹងតែមានត្រនងទន់ពី12ទៅ13មានបបូរមាត់លឿននិងបបូរមាត់ក្រោមហើយមានកូនលក្ខ័ខ្លាំងនៅចន្លោះភ្នែកនិងច្រមុះដែលធ្វើឲ្យត្រីនេះមើលមួយផ្លែតដូចជាមានមុខពីរហើយតាមតំបន់ខ្លះត្រីនេះត្រូវបានគេហៅថាត្រីមុ
ដោយឡែកត្រីមេពូចតែងតែចរាចរនៅទន្លេស្រែពកទន្លេសេសាននិងទន្លេសេកុងដែលនៅប៉ែកខាងលើទន្លេសបៃដើម្បីបង្កូនហើយនៅពេលដែលកូនញ៉ហើយកូនត្រីទាំងនោះនឹងចរាចរមកប៉ែកខាងស្ទឹងត្រែងនិងក្រចេះវិញ ត្រីប៉ាវ៉ាមកពីស្ថិតនៅក្នុងបញ្ជីក្រហមដែលមានចំណាត់ថ្នាក់កំពុងតែរងការគម្រាមកំហែងរបស់អង្គការសហភាពអន្តរជាតិដើម្បីធ្វើការអភិរក្សធម្មជាតិហើយត្រីនេះត្រូវបានចុះបញ្ជីឧបសម្ព័ន្ធមួយរបស់អនុសញ្ញាសាយតេ